ជាបឋមខ្ញុំបកករណាសូមអនកាយក្រាបថ្វាយព្រះធេរានុធិរៈគ្រប់ព្រះអង្គនិងសូមជំរាបសួរលោកគ្រូជាទីគោរពដ៏ខ្ពង់ខ្ពស់និងសូមគោរពទ្រង់ឯកឧត្តមលោកជំទាវទាំងអស់ដែលមានវត្តមាននៅទីនេះហើយនឹងសូមជំរាបសួរដល់លោកយាយលោកតាអ៊ំភូមីងដែលជាញាតិពធនៅទីនេះទាំងអស់ជាបន្តទៅនេះខ្ញុំសូមការអនុញ្ញាតសួរសំណួរទៅលោកគ្រូចំនួន3សំណួរសំណួរទី1តើហេតុអ្វីបានជាគេថាអវិជ្ជាជាដើមចងនៃតណ្ហាសំណួរទី2តើហេតុអ្វីបានជាមនុស្សយើងត្រូវតែមានតណ្ហាហើយសំណួរទី3ខ្ញុំតែងតែទៅបន់ទៅអីហ្នឹងលោកអាចារ្យតែងតែថាចាញ់ជាព្រះឈ្នះជាមាប៉ុន្តែនៅក្នុងកម្មវិធីដូចជាឆ្លងចែកដីឬមួយក៏មានការអភិសេកលោកអាចារ្យតែងតែស្រែកព្រះអង្គឈ្នះមាហើយអញ្ចឹងសូមលោកគ្រូជួយបកស្រាយចំណុចទាំងនេះសូមអរគុណនិងអរគុណបាទហើយសំណួរបងអូនបាញ់មិញសួរថាហេតុអីបានជាអវិជ្ជាជាប្រភពនៃតណ្ហាអានឹងបើផ្ទុយត្រឡប់មកវិញថាមកពីមានអវិជ្ជានឹងឯងបានវាមានតណ្ហាបើអស់តែអវិជ្ជាវាមានតណ្ហាស្អីអានឹងវាធម្មជាតិអញ្ចឹងឧទាហរណ៍ថាដូចក្មេងម្នាក់អត់ដែលស្គាល់ពស់ទេតែស្រាប់តែវាសម្គាល់ថាពស់នឹងជាគ្រឿងអលង្ការរបស់វាហើយវាជាពាក់ជាមួយនឹងពស់នឹងវាលេងជាមួយពស់នឹងយកពស់ចេញចូលកាវាខឹងទៀតពស់អសេរពឹសឧទាហរណ៍អញ្ចឹងណាមកពីវាអត់ដឹងថាពស់នឹងគ្រោះថ្នាក់ប៉ុណ្ណាបានជាវាជាប់ជាពាក់ជាមួយនឹងពស់អសេរពឹសនឹងហ្នឹងហើយប៉ុន្តែនៅពេលដែលមនុស្សដឹងឥទ្ធិពលពឹសរបស់ពស់ដឹងហ្នឹងគឺតួវិជាណាឧទាហរណ៍ជំនួសកាលណាបើដឹងហើយកុំថាឡើយឲ្យទៅលេងឲ្យទៅចិត្តមិនហ៊ានផងចាំមិនបានក្មេងចូលចិត្តចង់ចាប់អាហ្នឹងថាមកពីមិនដឹងភ្លើងចឹងដែរក្មេងឲ្យដឹងតែភ្លើងគ្រោះថ្នាក់គ្នាអត់ដឹងទេឃើញភ្លឺចង់ចាប់អាមិនបានចង់ថាមកពីមិនដឹងហើយចុះបើដឹងចាប់ទៀតទេអាហ្នឹងវាចង់ដែរអញ្ចឹងហើយបានជាការអស់ទៅនៃសង្ខារគ្រប់យ៉ាងរួមទាំងតណ្ហានឹងផងទល់តែអស់អវិជ្ជាហើយមានអវិជ្ជាហើយច្បាស់ណាស់ថាវាត្រូវតែបង្កឲ្យមានតណ្ហាហើយសំណួរបន្តថាហេតុអីបានមនុស្សយើងត្រូវតែមានតណ្ហាវាអត់មាននិយាយថាមនុស្សត្រូវតែមានតណ្ហាទេមនុស្សយើងនិយាយដោយបញ្ញត្តិជាមនុស្សប៉ុន្តែតណ្ហាយើងនិយាយដោយធម៌អញ្ចឹងវាអត់មានតណ្ហារបស់ណាទេគឺតណ្ហាកើតឡើងព្រោះអវិជ្ជានោះឯងប៉ុន្តែនិយាយដោយសន្មតថាបើតណ្ហាកើតនៅក្នុងចិត្តណាគេហៅថានឹងមានតណ្ហាតែប៉ុណ្្នឹងប៉ុន្តែពិតគ្មានម្ចាស់តណ្ហាទេអញ្ចឹងណាអានឹងដែលយើងរៀនបានយើងយល់កន្លែងហ្នឹងអីមួយទៀតស្អីគេភ្លេចបាទចាញ់ជាព្រះឈ្នះជាមាអាហ្នឹងវាមានន័យpositive វិជ្ជមានក៏មានអវិជ្ជមានក៏មានបើក្នុងន័យបដៅកូនអើយចាញ់ជាព្រះឈ្នះជាមាណាកូនអាហ្នឹងគាត់ខណៈឲ្យយើងតិចទៅវាគ្មានបានស្អីទេមិនបាច់បកប្រែពាក្យទេក្នុងន័យបំណងរបស់គាត់គ្រាន់តែថាប្តីប្រពន្ធឯងនឹងខំគ្នាទៅទីបំផុតវាបានស្អីអញ្ចឹងណាហ្នឹងហើយប៉ុន្តែបើយើងហែកទៅដល់ពាក្យថាចាញ់ជាព្រះអីយើងសួរព្រះអីឬក៏ព្រះសម្មាសម្ពុទ្ធបើព្រះសម្មាសម្ពុទ្ធព្រះអង្គអត់ដែលចាញ់ទេហើយមាក៏មិនដែលឈ្នះដែរឃើញទេមាបានត្រឹមមកចង់ឈ្នះតែមាមិនដែលឈ្នះមែនទេយើងសិក្សាប្រវត្តិទៅដឹងហើយមាចង់ឈ្នះព្រះអង្គមកចាញ់ព្រះអង្គនោះគឺចង់ឈ្នះព្រះអង្គក៏ប៉ុន្តែបានត្រឹមតែមកចង់ឈ្នះទេតែមាមិនដែលឈ្នះទេតែព្រះសម្មាសម្ពុទ្ធមិនដែលចង់ឈ្នះទេក៏ប៉ុន្តែក៏មិនដែលចាញ់ដែរ
ឈ្នះរហូតប៉ុន្តែការឈ្នះរបស់ព្រះអង្គគឺឈ្នះពីក្នុងមុនឃើញទេនៅក្នុងមង្គល8គាថាហ្នឹងតាំងពីឈ្នះមាឈ្នះអាឡវកយៈឈ្នះនាងចិញ្ចាប៉ុន្តែមិនមែនឈ្នះផ្ដល់ភាពឈឺចាប់ឲ្យអ្នកដទៃទេអាម៉េចបានព្រះអង្គមិនដែលចាញ់ព្រោះនៅក្នុងបតីរបស់ព្រះអរិយៈលោកអត់មានពាក្យឈ្នះពាក្យចាញ់ទេនៅក្នុងបកាថាមួយព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកឈ្នះរមែងមានពីរវេរាឈ្នះដោយអំពើអាក្រក់ហ្នឹងហើយរមែងមានពីរវេរារីឯអ្នកចាញ់រមែងដេកជាទុក្ខបុគ្គលណាលះការឈ្នះនិងការចាញ់ចេញហើយរមែងដេកជាសុខអញ្ចឹងមានន័យថាម៉េចមានន័យថាក្នុងโลกនេះវាអត់មាននរណាបានអីទេឈ្នះមែនទេនឹកបកើនតែមានអ្នកក្នុងខ្លួនហ្នឹងមែនអត់ឧទាហរណ៍និយាយឈ្នះគេសួស្អីជាទូឈ្នះអានិយាយសកត់សកិនគេឲ្យឈ្នះគេឲ្យគេបាក់មុខសួស្អីជាទូឈ្នះវាជាការកើតឡើងនៃមានអ្នកហ្នឹងឃើញទេប៉ុន្តែយើងច្រឡំថាយើងខ្លាំងច្រឡំថាយើងប៉កែថាតាមពិតយើងមានប៉កែអីប៉កែពិតប្រកបដល់នយោបាយឈ្នះឈប់ច្បាំងគ្នាឈ្នះអស់គ្នាហេបានអង្គុយឈប់ចាប់ទាហានហ្នឹងមកវាឈ្នះហ្នឹងហើយអានោះខ្ញុំចាំដែរកាល98ត្រឹម98យើងលេងបាញ់គ្នាមែនទេអញ្ចឹងយើងទៅ98អញ្ចឹងណាបាទwin ឈ្នះអញ្ចឹងការឈ្នះរបស់ព្រះបរមគ្រូមិនមែនឈ្នះឲ្យមកខាងទៀតឈឺចាប់ទេឃើញទេហ្នឹងហើយអញ្ចឹងគាថាហ្នឹងអ្នកឈ្នះរមែងមានពីរអ្នកចាញ់រមែងដេកកើតទុកប៉ុន្តែបើបុគ្គលណាអត់ខ្វល់រឿងឈ្នះរឿងចាញ់នឹងចេញដោះអាកំណត់ឈ្នះកំណត់ចាញ់នឹងចេញទើបដេកជាសុខប៉ុន្តែយើងច្រឡំយើងថាអូមាគាពុទ្ធបរៀនឲ្យតែមនុស្សចាញ់អត់ឲ្យឈ្នះឲ្យតែចាញ់អត់ទេច្រឡំហើយពុទ្ធមិនបង្រៀនឲ្យយើងទៅឈ្នះឲ្យអ្នកដទៃឈឺចាប់នោះទេក៏ប៉ុន្តែក៏មិនបរៀនឲ្យយើងដេកបៀមទុកថាអញជាអ្នកចាញ់គេនោះដែរពីព្រោះអីបានមិនមានអារម្មណ៍ថាចាញ់ព្រោះគ្មានអារម្មណ៍ចង់ឈ្នះបើយើងមិនចង់ឈ្នះផងបានចាញ់មកពីណាមែនអត់មកពីយើងចង់ឈ្នះប្រកែកឈ្នះគេអាហ្នឹងមិនដឹងតែចាញ់បាទអញ្ចឹងដល់តលះនៅអាកំណត់ឈ្នះនិងកំណត់ចាញ់នឹងចេញមកអញ្ចឹងវាលែងមានការប្រៀបធៀបរមែងដេកជាសោកបាទនឹងត្រូវរៀនបន្តិចរៀនមិនស្រួលថាព្រះអង្គបរៀនឲ្យមនុស្សខ្សោយទេឥឡូវអ្នកដើរតាមពុទ្ធអត់មានអ្នកខ្សោយទេអត់មានអ្នកខ្សោយគឺត្រង់ថាមិនចេះដេកកើតទុក